រឿងកំពុងតែក្តៅអ៊ុយក្រែននិងរុស្ស៊ីកំពុងចងអល់មុខដាក់គ្នានៅក្នុងរឿងមីស៊ីលធ្លាក់លើទឹកដីប៉ូឡូញសំឡាប់ពលរដ្ឋពីអ្នកសង្គ្រាមពីសងដីកំពុងបន្តមានយ៉ាងផុសផុលរវាងអ៊ុយក្រែននិងរុស្ស៊ីតាកតាំងទៅនឹងការធ្លាក់មីស៊ីលសំឡាប់មនុស្សពីអ្នកលើទឹកដីប៉ូឡូញកាលពីរសៀលថ្ងៃអង្គារទី15ខវិច្ឆិកាអ៊ុយក្រែនបានបន្តចងអល់មុខរុស្ស៊ីដោយបញ្ជាក់ថ្ងៃពុ ទី16ខែវិច្ឆិកាថាខ្លួនមានផោះតាំងដែលបញ្ជាក់ថាតង្វើរបស់រុស្ស៊ីនឹងបានទៀមទាចូលទៅកាន់កន្លែងដែលមីស៊ីលបានធ្លាក់ក្នុងទឹកដីប៉ូឡូននិងសំខ្លួនចូលរូមសើបអង្កេតក៏ប៉ុន្តែស្របពេលនេះប្រទេសលោកខាងលិចខ្លះពិសេសអាមេរិករួមទាំងអង្គការអូតង់បានលើកឡើងផ្ទុយពីអ៊ុយក្រែន ប្រមុខអង្គការអូតង់លោក Jens Stoltenberg បានថ្លែងនៅក្រៅកិច្ចប្រជុំបន្ទាន់ថ្នាក់អាយការដ្ឋទូតថាឧបតហេតុទំនើបជាបណ្ដាលមកពីមីស៊ីលនៃប្រព័ន្ធការបៀតដានាកាអ៊ុយក្រែនដែលបានបាញ់ដោយប្រឆាំងនឹងមីស៊ីលរុស្ស៊ីចំណែកប្រធាននាយករដ្ឋមន្ត្រីអាមេរិកលោក Joe Biden បានចាត់ទុកជាឬមិនគួរឲ្យជឿដែលមីស៊ីលត្រូវបានបាញ់ដោយរុស្ស៊ីយ៉ាងណាក៏ដោយរុស្ស៊ីបានបដិសេធពីការគ្មានជាប់ពាក់ព័ន្ធនឹងមីស៊ីលដែលធ្លាក់ លើកទឹកចិត្តប៉ូឡូញចំណាយណែនាំពីវិមានក្រឹមឡាំងលោកដេមីត្រីផេសកូវបានសាស្តើរវិភាបប្រយ័តប្រយែងរបស់លោកបៃដិននិងឆ្លៀតវាយប្រហារលើប៉ូឡូញដែលបានលើកឡើងបរមានមីស៊ីលរបស់រុស្ស៊ីនេះជាសម្ដីរបស់លោកផេសកូវអ្នកណែនាំពីវិមានក្រឹមឡាំងវាគ្មានហេតុផលអ្វីដែលមានគំណានភៀតតាមទាំងឡាយ អលូកយុទ្ធទីថាប៉ូលូនមានមធ្យោបាយគ្រប់យ៉ាងក្នុងដៃរបស់ខ្លួនដើម្បីវាយប្រហារភ្លាមវាជាបំណៃបិសិលប្រឆាំងជនហោះប្រភេទ S300 ហើយអ្នកជំនាញទាំងអស់ រហូតយល់ថាវាមិនមែនជាមេស៊ីលរបស់កងកម្លាំងរុស្ស៊ីទេជាថ្មីម្តងទៀតខ្ញុំចង់អញ្ជើញអស់លោកឲ្យចាប់អារម្មណ៍លើប្រតិកម្មរបស់អាមេរិកដែលចេះប្រមាណនិងមានការខុសខ្ល័យប្រតិកម្មរបស់អាមេរិកគឺផ្ទុយនឹងប្រតិកម្មហួសហេតុនិងខឹងច្រឡោតតោតោងរបស់ ពីគីប៉ូឡូននិងប្រទេសមួយចំនួនហើយបានជាគេឈានមកដល់ចំណុចនេះសំណួរនេះគួរតែត្រូវសួរទៅក្រង្វាសវិហើយអ្នកទទួលខុសត្រូវប៉ូលូនគូណាស់តែត្រូវបង្ហាញភាពអត់ធ្មត់ឲ្យបានច្រើននិងមានតរិយភាពនៅពេលដែលពួកគេនិយាយពីប្រធានរឿងដែលរសោបនិងប្រកបដោយគ្រោះថ្នាក់នេះ បាទប្រិយមិត្តទីគោរពរាប់អានបាទនេះតាកតទៅនឹងរឿងរ៉ាវដ៏រស្ខ្សែពពាន់ទៅនឹងមីស៊ីលមួយដើមបានធ្លាក់ចូលទឹកដីប៉ូឡូនក្នុងនោះគឺខាងភាគគីអ៊ុយក្រែនបានអះអាងឲ្យថាមីស៊ីលនេះគឺជាមីស៊ីលរបស់រុស្ស៊ីហើយរុស្ស៊ីបានអះអាងទៅវិញថាមីស៊ីលនេះគឺជាមីស៊ីលរបស់អ៊ុយក្រែនដូច្នេះរឿងនេះគឺបាននឹងកំពុងចងអល់មកដាក់គ្នា ហើយនៅពីក្រោយវ៉ាងណឺននៃរឿងនេះក៏នៅមានទាន់មានការបញ្ជាក់លម្អិតទៅដែរគឺគ្រាន់តែថាពេលនេះអាមេរិកក៏បានបញ្ជាក់ហើយថាមិស៊ីននេះប្រហែលជាមីស៊ីលរបស់អ៊ុយក្រែនបានបាញ់ស្ទាក់មីស៊ីររបស់រុស្ស៊ីដែលរុស្ស៊ីបាញ់មកលើទឹកដីអ៊ុយក្រែនដូច្នេះអាចថាបាញ់ទៅខុសបច្ចេកទេសមិនត្រូវមីស៊ីររុស្ស៊ីក៏ហូសទៅធ្លាក់ទឹកដីប៉ូឡូញក៏ថាបានអញ្ចឹងហើយរឿងនេះគឺកំពុងតែជំរងចម្រាស់ มันตอนមានការបញ្ជាច្បាស់នៅឡើយទេហើយមួយទៀតប្រសិនបើមីស៊ីលនេះជាមីស៊ីលរបស់រុស្ស៊ីមែននោះច្បាស់ណាស់ថាសង្គ្រាមលោកប្រកាសជាកើតឡើងជាជាមិនខានក៏គុំពេញលេខថាប៉ូឡូនគឺជាសមាជិកនៃសហភាពអឺរ៉ុបក៏ដូចជាសមាជិកនៃអង្គការ NATO ត្រង់មាត្រាទី5បានចែងច្បាស់ហើយថាការវាយប្រហារណាមួយទៅលើប្រទេស NATO គឺ បីដូចជាការវិប្រហាទៅដល់ប្រទេសជាសមាជិក NATO ទាំងអស់ដូច្នេះរឿងនេះមិនមែនជារឿងធម្មតានោះទេមិនមែនជារឿងប្រទេសមួយនិងមួយនោះទេគឺជារឿងប្លុកប្រទេសទាំង30ដែលជាសម្ព័ន្ធមិត្តរបស់អង្គការ NATO យ៉ាងហើយបានរឿងនេះត្រូវការធ្វើបង្កេតឲ្យបានຫມាត់ច្បាស់និងមានការខ្លាំងខ្លៃដោយការប្រុងប្រយ័ត្នជាទីបំផុត បាទជពអបតពរមេនីសំប្រជាបតបណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្របលា